មេត្តាឧបេក្ខាណាបារមីទាំង10ហ្នឹងឯងគឺអភិស័យព្រះអង្គឲ្យមកកាន់មណ្ឌលពោធិព្រឹក្សកន្លែងព្រះអង្គត្រាស់ដឹងហ្នឹងឯងណាគឺមកដោយអំណាចបារមីមិនមែនជាការចាត់ចែងរបស់ព្រះអង្គប្រព្រឹត្តណាទេវាអ្វីត្បិតថាមុននឹងព្រះអង្គត្រាស់ដឹងនឹងមានការអរតនីអំពីពពួកទេវតានៅក្នុងមើលលោកធាតុនឹងមានប៉ុន្តែថាតាមពិតបើសិនជាបារមីរបស់ព្រះសម្មាសម្ពុទ្ធនឹងមិនតាន់គ្រប់គ្រាន់នរណាចង់បានឲ្យត្រាស់យ៉ាងម៉េចក៏អត់បានដែរខ្វះអីអ្នកតាមជួយបំពេញបារមីឲ្យព្រះអង្គនឹងតាំងពីជាតិមុនមកដូចជាការដែលព្រះនាមវិភាកព្រះអង្គការជាប្របាទស្រីវិរិយតប្រអងត្រង់ឲ្យទៀនគឺឆ្កៀលព្រះនេតរបស់ព្រះអង្គនឹងឲ្យទៅជាទៀនណាហ្នឹងក៏ប្រអងធ្វើជាព្រាមយើងហៅថាអន្តព្រាមមកមកជួយបំពេញបារមីណាប៉ុន្តែការនោះបារមីមិនតាន់គ្រប់គ្រាន់ទេណាมันអាចបានត្រាស់ទេហើយដល់តែព្រះអង្គបានត្រាស់ក៏ការសន្សំទាំងអស់នឹងធ្វើឲ្យព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គមានព្រះរស្មីពោធិ៍ណាពោធិ៍ចេញពីប្រវត្តិកាយរបស់ព្រះអង្គហ្នឹងចឹងបាននៅក្នុងទង្វសាសនាហ្នឹងត្រូវបានឯកភាពគ្នារវាងប្រទេសអ្នកកាន់ពុទ្ធសាសនាសម័យសម្ដេចជួនណាតនឹងធ្វើមាន6ពោហ្នឹងមានពោទី1ពោធិ៍ណាពុទ្ធិនឹងគឺដោយអំណាចបំបារមីរបស់ព្រះអង្គស្គាល់ប្រណេតធ្វើជាទៀនណាយើងសម្អល់ចូលបន្តិចនឹងវាឈឺអស់យ៉ាងហើយតម្រង់ទៅថាស្គាល់ឲ្យនោះវាមិនដែរណោះណានឹងវាចូលដល់ថ្នាក់ឧបបារមីទៀនណាព្រោះបារមី10នឹងវាចែកជាបារមីធម្មតាឧបបារមីនិងបរមត្ថបារមីណាបារមីធម្មតាដែលជាទៀនហ្នឹងគឺឲ្យសម្បត្តិក្រៅខ្លួនណាទៅតាំងពីទ្រព្យសម្បត្តិរហូតដល់កូនប្រពន្ធអីហ្នឹងជាបារមីធម្មតាហើយបើដល់ថ្នាក់អវយវៈខ្វេះភ្នែកកាត់ដៃកាត់ជើងអីណាចង់បានទេព្រះអង្គបូជាទាំងអស់ដល់ថ្នាក់អវយវៈហ្នឹងហៅថាឧបបារមីហើយបើណាត្រូវការដល់ជីវិតព្រះអង្គឲ្យជីវិតទៅទៀតអាហ្នឹងគឺជាបរមត្ថបារមីនៅក្នុងទៀនក៏អញ្ចឹងនៅក្នុងសិលក៏អញ្ចឹងទាំង10ហ្នឹងគឺថាសិលហ្នឹងបើថាព្រះអង្គរក្សាសិលហើយវាត្រូវវិន័យទ្រពវិន័យសម្បត្តិវិន័យញាតយ៉ាងម៉េចក៏ព្រះអង្គមិនព្រមដាច់សិលដែរណាហើយបើថាត្រូវគេកំរាមកាត់ដៃកាត់ជើងកាត់ស្លឹកតិចកាត់ច្មោះខ្វេះភ្នែកយ៉ាងម៉េចក៏ព្រះអង្គសុខចិត្តឲ្យដាច់របស់ទាំងអស់នោះចុះតែព្រះអង្គមិនឲ្យដាច់សិលទេហ្នឹងសិលហ្នឹងចូលទៅដល់ឧបបារមីឬក៏គេត្រូវសម្លាប់ដូចជាការដែលព្រះអង្គការជាខន្ធវេទីតបត្រូវស្ដេចកលាបកកាត់ដៃកាត់ជើងសម្លាប់ទីបំផុតទៅធាក់ចំដើមទ្រូងព្រះអង្គអបជួនទៅមិនតែព្រះអង្គមិនលះបង់នៅខន្ធីរបស់ព្រះអង្គនឹងជាដើមគ្រប់ទាំងបាត់នោះសិតទៅប្រតិទៅជាបារមីធម្មតានិងឧបបារមីនិងបរមត្ថបារមីណាបារមីទាំងអស់នឹងហើយដែលអភិសេកឲ្យព្រះអង្គបានត្រាស់ជាព្រះសម្មាសម្ពុទ្ធក្រមមណ្ឌលពោធិព្រឹក្សទើបព្រះនាមវិភាកព្រះអង្គទ្រង់ព្រះនាមថាតថាគត
ដោយព្រះអង្គបានជាប្រពុតនឹងមិនមែនតែការសុំការអង្វរកការបន់ស្រន់សំពះសុំពីដែរទេគឺដោយសារការសន្សំរបស់ព្រះអង្គតាំងនៅក្នុងសង្សារបស់នឹង4អសង្ខៃមិសែនកាប់នៅពេលដែលព្រះអង្គបានជានិយតៈពោធិសត្វឯមុន4អសង្ខៃមិសែនកាប់នឹងព្រះអង្គត្រូវសន្សំដោយការតាំងចិត្តរបស់ខ្លួនច្រើនអសង្ខៃទៀតណាហើយបានបញ្ចេញការប្រាថ្នាថាសូមឲ្យបានជាប្រពុតធ្វើកម្មដ៏លំបាកប៉ុន្តែមិនតាន់បានព្យាករពីព្រះសម្មាសម្ពុទ្ធណែនឹងអស់ច្រើនអសង្ខ័យទៀតណា7បូកនឹង9 15ណាចុះ10ណា16ណា16 16អសង្ខ័យនឹងក្រោយព្រះអង្គប្រាថ្នាខ្លួនឯងទាំងក្នុងចិត្តទាំងបញ្ចេញវាចាប្រាថ្នាទៅបុណ្យនេះខ្ញុំធ្វើសូមឲ្យបានជាប្រពុតសូមឲ្យបានត្រាស់ដឹងណាអត់តាន់បានអ្នកណាទទួលស្គាល់អត់16អសង្ខ័យណាហើយមួយអសង្ខ័យច្រើនណាណាយើងធ្លាប់ទៅស្គាល់ត្រឹមចំនួន10000 10000មលានមកកោតអីហ្នឹងវាច្រើនណាប៉ុន្តែ100000តែ4ណាយើងសេលេខ1ដាក់លេខ4ទៅ10000ណាដាក់លេខ1ដាក់លេខ05ទៅ100000ហើយមលាន06ទៅណាឯដល់តែ1អសង្ខ័យចំនួន1អសង្ខ័យនេះសរសេរលេខ1ឲ្យ0រៀបគ្នាពីក្រោយនឹង140 0ណា140 0ដែរណាគឺចំនួន140 0នឹងបរាប់ដោយចំនួនដឹងថាយើងរាប់យ៉ាងម៉េចទៅទេណាប៉ុន្តែបានប្រៀបធៀបចំនួននឹងមួយអសង្ខ័យនឹងលោកឲ្យប្រៀបធៀបចេះប្រៀបធៀបតែយើងគោកំណោក្របលងោមកយោច4ជ្រុងទៅណាណាមកយោច4ជ្រុងមកយោច16គីឡូដីណាហើយមកយោច4ជ្រុងហ្នឹងណាជាគិតជាគិតណាប្រហែលម៉ែគិតហើយក្នុងហ្នឹងមានក្របលងោប្រហែលមួយអសង្ខ័យហ្នឹងប្រហែលប៉ុណ្ណឹងរាប់តែញាតិរាប់ជីវិតហ្នឹងរាប់ជាងកម្មិកាផងណាច្រើនចិត្តមួយអសង្ខ័យនោះហើយតើអសង្ខ័យនោះអសង្ខ័យអីអសង្ខ័យឆ្នាំឬក៏អសង្ខ័យជាតិមែនទេគឺអសង្ខ័យផែនដីមានន័យថាការសន្សំរបស់ព្រះអង្គនឹងផែនដីកើតហើយឆេះទៅវិញកើតផែនដីកើតហើយវិនាសទៅហេតុទៅវិញហ្នឹងវាប្រមាណអសង្ខ័យគឺប៉ុណ្្នឹងដងណាទៅនៅក្នុងយោគបកោដីយើងសូត្រតែធ្វើកម្មជាកម្រសតិកោត្រាប់បានតោកយ៉ាលំបាក5ប្រុសប្រយោជន៍ដល់សពសត្វណាបើសិនជាការប្រាថ្នាជាប្រពុតនឹងវាចេះតែងាយបាននោះណាវាមិនខ្វះតែប្រពុតណាចឹងហើយបានជាមិនងាយបានត្រាស់ជាព្រះសម្មាសម្ពុទ្ធណាហើយបន្តពីផែនដីយើងនេះឆេះទៅអត់ទៅព្រះសាមិត្រីមួយអង្គទៀតត្រូវមួយអសង្ខ័យផែនដីទៀតអត់មានប្រពុតត្រាស់ដឹងទេណាហេតុអីហេតុវាមានគ្មានមកពីស្អីមកពីគ្មានអ្នកមានបុណ្យដើម្បីត្រាស់ណាព្រោះការដែលបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធនឹងត្រូវបំពេញបារមីខ្លាំងណារហូតដល់បារមីខ្លះយើងជំទាស់ជាមួយព្រះអង្គទៀតដែលនៅក្នុងគំនិតរបស់យើងធ្វើអត់ការយើងទៅទាស់ជាមួយព្រះអង្គទៀតគឺមានដែរដូចទីអរព្រះអង្គដាក់ទៀនកូនអីចឹងទៅណាយើងលើកខ្លួនដូចជាក្រំដើរជាព្រះអង្គផងណាមានអ្នកនិយាយហោហែអញ្ចឹងថាទៀនអីអីវាជ្រះថ្លាប៉ុន្តែត្រង់ឲ្យកូនមួយមិនជ្រះថ្លាសោះឪអីមិនគិតកូននឹងវាចង់លើកថាខ្លួនឯងវាក្រំជាងវាសណ្ដោះទៅទៀតណាណាគិតថាវាសណ្ដោះហ្នឹងមិនកើតទេខ្ញុំនេះបាត់កើតណាតាមពិត
លះបង់របស់ព្រះអង្គហ្នឹងវាខ្ពង់ខ្ពស់ពេកវាអស់ចាពេកទៅវាធ្វើឲ្យយើងដែលមិនតន់ស្គាល់តម្លៃនៃការលះបង់ហ្នឹងចាប់យកអត់បានណាដូចធិទេហថាយើងមនុស្សបើសិនជាឃើញក្របស្រូវ100ក្របហើយឃើញមាសជ្រុះតែមួយក្របជ្រើសយកមួយណាយកមាសតែមួយក្របទេណាប៉ុន្តែបើនៅក្នុងកម្រិតមន់ប្រហែលជាវាគិតថាយើងឆោតទៅមន់វាយកឯងមន់ណាប្រហែលជាវាគិតថាមនុស្សឆោតមាសតែមួយក្របយកស្រូវមកសន្ធឹកក្របព្រមយកមែនទេណាមន់គេគិតថាឯងឆោតក៏មិនដឹងណាហ្នឹងហើយហ្នឹងមន់គិតមិនគិតទៅណាមកពីមន់អត់ស្គាល់តម្លៃមាសវាស្គាល់តម្លៃស្រូវណាណាអីដូចជាព្រះអង្គបំពេញបារមីចេញចោលប្រដៀងពឹងពីអីអីមិនខ្វះតែអ្នកចោលដល់ណាប៉ុន្តែយើងមិនព្រមសិក្សាឲ្យច្រើនទីបំផុតទៅអ្នកទាំងអស់នោះដែលធ្លាប់ជួយបំពេញបារមីព្រះអង្គនឹងសឹកតែបានសម្រេចធัวទាំងអស់ព្រះមហេសីរបស់ព្រះអង្គដែលជាប់តេតិនតាំងពីពលៀងមេត្រីអីមកហ្នឹងហើយពលៀងបំផុតបានមកជាពលៀងពំពីហ្នឹងបានត្រាស់ជាព្រះអរហន្តីប្រតិពីណាបាននៅអ្វីដូចព្រះអង្គបានអញ្ចឹងឧបមាថាដូចជាឪពុកចិញ្ចឹមទៅជួយអញ្ចឹងវាត្រូវបែកមុខពីម៉ែវាខ្លះទៅបែកមុខពីកូនខ្លះទៅដល់បានទ្រព្យសម្បត្តិទៅយកទ្រព្យសម្បត្តិមកចិញ្ចឹមកូនប្រពន្ធហ្នឹងមានរឿងអីដែលត្រូវចោតប្តីថាមិនគិតប្តីប្រពន្ធព្រោះតែគិតហ្នឹងហើយបានខំបែកគ្នាទៅរកស៊ីហ្នឹងណាដោយព្រះសម្មាសម្ពុទ្ធនឹងបើនៅតែបងអែលអូនបងអូនបងមិនមានតែបានត្រាស់ស្អីអញ្ចឹងហើយបើខំលះបងនឹងចូលទៅព្រៃទៅដើម្បីប្រព្រឹត្តព្យាយាមបានត្រាស់យកធัวទាំងអស់ហ្នឹងមកប្រោសញាតទាំងអស់ឲ្យបានសម្រេចគុណធัวអស់ទៅហើយណាតែយើងមានបានសិក្សាច្រើនមិនដឹងថាបន្ទោសមិនទេអ្នកថាហ្នឹងណាហើយដូចជាចោលថាព្រះអង្គឲ្យជាជក់វ័យគ្រលីលីគ្រឹស្ណាអីចឹងទៅណាពាក្យថាឲ្យបើឲ្យមិនដាច់ឈ្មោះថាឲ្យទេណាញាតិយើងបើឲ្យគេឲ្យនៅប្រកាន់របស់ខ្លួនទៀតឈ្មោះថាឲ្យទេណាឲ្យគេដល់គេវ័យខឹងឲ្យធ្វើអីចឹងធ្វើជោឲ្យទេណាបើកើតទេកុំឲ្យតែមកទៅមែនទេដល់ឲ្យគេយកទៅធ្វើនេះធ្វើនោះទៅឯងខឹងអញ្ចឹងមានតែឲ្យយកតែឈ្មោះណាដូចកូនខ្លះឲ្យនេះឲ្យនោះម៉ែឪតម្លៃឪយកទៅធ្វើបន់ខឹងអញ្ចឹងណាមានអញ្ចឹងដែរតម្លៃឯងយកទៅចាយខ្លួនឯងយកទៅពិសាអានឹងឲ្យតែយកទៅធ្វើបន់ឈប់ឲ្យអានឹងឲ្យបានន័យថាម៉េចបើឲ្យតែលុយឲ្យតែកាក់មិនព្រមឲ្យសេចក្តីសប្បាយចិត្តដល់គាត់ផងព្រោះការចិញ្ចឹមម៉ែឪនោះវាត្រូវចិញ្ចឹមដោយពីរយ៉ាងមួយចិញ្ចឹមដោយទ្រព្យសម្បត្តិមួយទៀតចិញ្ចឹមដោយទឹកចិត្តផងណាបើយើងឲ្យតែទ្រព្យសម្បត្តិគាត់ចង់ធ្វើបន់យើងហាមគាត់អានឹងឈ្មោះតែចិញ្ចឹមឲ្យតែសាច់ដូចតែចិញ្ចឹមជ្រូកចឹងណាចិញ្ចឹមគោចិញ្ចឹមជ្រូកយើងឲ្យមានសាច់មានឈាមចឹងប៉ុន្តែយើងចិញ្ចឹមម៉ែយើងវាខុសពីចិញ្ចឹមជ្រូកត្រង់តែឲ្យគាត់រស់ហើយឲ្យគាត់សប្បាយចិត្តទៀតណោះណាឲ្យគាត់ធ្វើបន់ធ្វើទៀនសម្រាប់ជីវិតគាត់ទៅក្នុងលោកខាងមុខទៀតណោះនឹងមិនប្រៀបញាតញោមទៅនឹងជ្រូកទេណាណាប៉ុន្តែបើសិនជាចិញ្ចឹមម៉ែចិញ្ចឹមឪគ្រាន់តែថែឲ្យសប្បាយចិត្តបានហូបឆ្ងាញ់វាសម្រាមស្រួលអីប៉ុណ្ណឹងវារំលឹកពីចិញ្ចឹមជ្រូកប្រហែលទេណាព្រោះជីវិតហ្នឹងវាមានរស់ប្រហែលតទៅទៀតរស់បន្តិចទៅវាងាប់ហើយណាហើយការសន្សំបំបារបីផ្សេងផ្សេងទៀតពេលជាជក់វ័យជាលីក្រស្នាមានវ័យរបស់ពុវេសណ្ដ ாய் ណាវ័យរបស់គាត់ដែរព្រោះគាត់សំបានហើយណា
ហើយក្នុងការឲ្យទានរបស់ពុវេសន្តរនឹងលោកគិតអនាគតក្មេងច្រើនណាញាតិញោមថាមើលពុវេសន្តរឆ្លាតជាងយើងឬក៏យើងឆ្លាតជាងពុវេសន្តរពេលឲ្យមិនកាត់តម្លៃកាត់តម្លៃថាអ្នកនាំទៅទៅដល់នគរជាតិដល់ទៅអ្នកនឹងបានរង្វាន់ណាដោយព្រះអង្គគិតថាក្មេងនៅក្នុងព្រៃជាមុតុជាតិណាមុតុការជាតិនឹងគឺមានសភាពទន់ខ្ចីនៅក្នុងព្រៃមុខខំតិចក្តៅអីនឹងត្រង់បានអញ្ចឹងព្រះអង្គមានបំណងឲ្យក្មេងទៅនៅក្នុងព្រៃជាវាំងវិញបានឲ្យទៅជាជក់នឹងតែតែពមៀតដែរបបីដែររបស់ព្រះអង្គឃើញតែជាអយ្យកោអយ្យកានោះឃើញពិតជាលួសយកបុតនឹងទៅនៅក្នុងព្រៃជាវាំងវិញហើយយើងមើលតែកំណត់កន្លែងហ្នឹងឆ្លាតជាងយើងបាទណាហើយមែនប៉ុន្តែពេលទៅទេវតតគិតថាបើសិនជានាំទៅដល់ជាតដល់នគរពិតជាញាតទាំងឡាយគិតថាអញចាប់យកបង្រត់យកក្មេងគេពិតជាសម្លាប់ហើយខំនាំកិច្ចដែរប៉ុន្តែទេវតាពង្រៀងផ្លូវឲ្យទៅដល់នគរហ្នឹងមែនទៅដល់អាយកាអាយកានោះក៏លួសយកចៅនឹងជប់លៀងជជក់ជជក់ស៊ីដល់ប្រេះពោះហ្នឹងឃើញណាជាលីកស្នាក៏បាននៅក្នុងប្រេះជាវាំងទៅដូច្នេះការគិតទុករបស់ពុវេសន្តរហ្នឹងមិនមែនល្ងងជាងយើងទេណាហើយយើងចេតនាណាស់ណោះហ្នឹងហើយគិតអីច្រើនតិចទៅណាបើសិនជាការឲ្យទានរបស់ពុវេសន្តរហ្នឹងមិនមែនជារឿងល្អទេមិនមែនខ្លាយមកជាបារមីទេឃើញណាការដែលកើតជាវេសន្តរបំពេញបារមីឲ្យទានច្រើនយ៉ាងឲ្យតម្រៃសអីជាដើមនោះរហូតដល់ពេលព្រះអង្គបានត្រាស់ព្រះអង្គមានពលឺពោសចេញពីពវរពរកាយរបស់ព្រះអង្គសសស្អាតចេញពីប្រកាយមកទៅមកជាចិត្តតច្ចរូបណានឹងហើយដូចជាពោមាសពលឺលឿងលឿងដូចមាសចេញពីប្រកាយរបស់ព្រះសម្មាសម្ពុទ្ធនោះក៏ដោយអំណាចបុណ្យកុសលដែលព្រះអង្គបានកសាងព្រះពុទ្ធរូបមាសណាអ្នកស្រុកអ្នកនគរគេកសាងមាសណាណាហើយព្រះអង្គកើតជាអ្នកក្រហើយចង់មានប្រាក់បន្តិចបន្តួចចង់ទៅជួលធ្វើនឹងគេតែគេអត់ឲ្យធ្វើជាមួយប្រកបក្រណាពពុះសັດកាលនឹងអតីតរបស់ព្រះសម្មាសម្ពុទ្ធធ្លាប់ក្រដែរណាហើយគេដាក់លក្ខណ្ឌថាបើអ្នកឯងចូលទៅនិយាយជាមួយពពុទ្ធពពុទ្ធនិយាយរោអានឹងធ្វើចុះអានេះលក្ខណ្ឌរបស់គេនឹងគេមិនឲ្យធ្វើរបស់ហ្នឹងណាពពុទ្ធរូបដែលធ្វើពីមាសមានតែចេះនិយាយអីគេដឹងតែចឹងហ្នឹងនៅមានចន្លោះបន្តិចណាល្បិចហ្នឹងល្បិចថាមិនឲ្យធ្វើតែម្ដងប៉ុន្តែប៉ិនជួយធ្វើឲ្យពុទ្ធរូបហ្នឹងចេះនិយាយអនុញ្ញាតឲ្យព្រះអង្គធ្វើណាណាហើយដល់ទៅពុទ្ធរូបដែលមាសសូនពីមាសហ្នឹងចេះនិយាយទៅអស្ចារ្យប៉ុណ្ណាមិនព្រះចូលមកសន្ធិទ្ធទេរឿងហ្នឹងរឿងសកទេវរាជធ្វើទេណាទេវតាអ្នកធ្វើទេណាហើយដល់គេឲ្យធ្វើវាអត់មានមាសបួងសួងចំពោះពពួកទេវតាចំពោះវត្ថុស័ក្តិសិទ្ធិទាំងអស់ថាបើអ្នកណាអាចមកអាយយកសាច់របស់ខ្ញុំផែយកធ្វើមាសកើតឲ្យមកចុះហើយតើអិននិមិត្តធ្វើជាជាមាសទាំងជាមាសថាខ្ញុំចេះអាសាច់មែនទៅស្រស់ទាំងស្រស់អាទៅដុំមកឲ្យជាងយកមកផែធ្វើម៉េចឲ្យបានជាមាសណែហើយតើអិនធ្វើកើតកើតនឹងឯកើតកើតតែយកទៅបាត់
កលែងដឹងតាន់ហើយនឹងតែធ្វើបន់ថែនឹងអស្ចារមានអភិនិហាកើតឡើងច្រើនយ៉ាងដោយម្លេះទេវតាធ្វើឲ្យការកសាងបុណ្យរបស់ព្រះអង្គនឹងអ្នកស្រុកស្ញប់ស្ញែងមែនទេពេលព្រះអង្គត្រាស់ដឹងមានពលឺពលលឿងដូចមេឃនឹងចេញពីប្រកាយរបស់ព្រះអង្គណាតែព្រះអង្គមកនឹងមកដោយបារមីទាំងអស់ណាណាហើយដូចជាពលឺពលហង្សបានខៀវលឿងក្រហមក្រហមហ្នឹងនឹងក៏តាក់ទិននឹងព្រះអង្គលះបង់រាងកាយរបស់ព្រះអង្គណាអាសាច់ដូចយោមេដាណាពេលដែលយកចាប់ព្រះមេដាបរិភោគអាសាច់ខ្លួនឯងឲ្យយកបរិភោគជំនួសមេដាឲ្យមេដារស់ណាហ្នឹងមកបានជាពលឺពោះក្រហមចេញពីវរកាយរបស់ព្រះអង្គឲ្យពោះហង្សបាតជាតិមួយទៀតនោះគឺពោះចិត្តម្ដាយហើយក៏យកពុះហើយទ្រូងខ្លួនឯងហ្នឹងយកបេះដូងមកធ្វើថ្នាំឲ្យមេត្តាណាពេលបងត្រាស់ហ្នឹងមានពលឺពោះហង្សដាចេញមកណាហើយដល់ទៅពោះសណាពលឺពោះសហ្នឹងកើតបងកើតជាវេសន្តរមិញហ្នឹងវេសន្តរឲ្យទៀនតម្រៃសហ្នឹងតែតម្រៃហ្នឹងជាតម្រៃមានគុណរបស់នគរណាហើយដល់ទៅពលឺពោះផ្លេកគឺព្រះអង្គការព្រះអង្គការជាតន្សាយតន្សាយហ្នឹងមានបំណងឲ្យទៀនទៅឲ្យទៀនថាអ្នកណាព្រះសម្មាសម្ពុទ្ធអង្គណាមួយមកអាហ្នឹងគឺคล้ายទៅជានិយតពុរិស័ទហ្នឹងប្រែថាគឺពពុរិស័ទដែលទៀងតែនឹងបានត្រាស់ជាព្រះសម្មាសម្ពុទ្ធនឹងយើងនិយាយ4អសង្ខ័យមួយសែនកັບ4អសង្ខ័យមួយសែនកັບគឺនិយាយត្រឹមព្រះអង្គខ្លះជានិយតពុរិស័ទទេតែ16អសង្ខ័យទៀតដែលព្រះអង្គខំដោយខ្លួនឯងមិនបានការទទួលការព្យាករអំពីព្រះសម្មាសម្ពុទ្ធអង្គណាមួយហ្នឹងយើងអត់ដែលរំលឹកនិយាយទេណាណាចែងហ្នឹងដែលបានប៉ុណ្ណឹងហ្នឹងដោយសារព្រះអង្គសន្សំជាបញ្ញាធឹកព្រោះប្រភេទនៃពុទ្ធភូមិហ្នឹងមាន3គឺសទ្ធាធឹកវិរិយធឹកបញ្ញាធឹកណាបើសិនជាសន្សំជាបញ្ញាធឹកនឹងវាត្រូវ20អសង្ខ័យមួយសែនកັບទាំងអស់ព្រះសម្មាសម្ពុទ្ធជាម្ចាស់នៃយើងនឹងគឺ20អសង្ខ័យមួយសែនកັບនឹងរកចាប់តាំងពីការតាំងប្រាថ្នាក្នុងចិត្តនិងការប្រាថ្នាចេញវាចាហើយនឹងបូកជាមួយនឹងការបានព្យាករអំពីព្រះសម្មាសម្ពុទ្ធអង្គណានីមួយហើយបើជាសទ្ធាធឹកណាធំដោយសទ្ធាកសាងដោយមានសទ្ធានឹងជាប្រមុខអានឹងក្រំតែក្នុងចិត្តហើយនឹងក្នុងការប្រាថ្នាខ្លួនឯងមិនតាំងការបានការទទួលជាកោពីប្រពុតអង្គណាមួយនឹងអស់32អសង្ខ័យណាអស់32អសង្ខ័យហើយបានទទួលការជាកោពីព្រះសម្មាសម្ពុទ្ធអង្គណានេះមួយថាពិតជាបានត្រាស់មែនគឺ8អសង្ខ័យមួយសែនកាប់ទៀតអញ្ចឹងបូកទៅ40អសង្ខ័យមួយសែនកាប់អានឹងសម្រាប់ព្រះសម្មាសម្ពុទ្ធជាសទ្ធាធិកហើយបើសម្រាប់ព្រះសម្មាសម្ពុទ្ធជាវិរិយធឹកដូចជាព្រះសិអាមេត្រីខាងមុខនេះគឺលោកជាវិរិយធឹកណាវិរិយធឹកហ្នឹងគឺដោយការប្រព្ធព្យាយាមជាធំណាគឺក្រំតែប្រាថ្នាក្នុងចិត្តហើយនឹងប្រាថ្នាដោយលឺចេញវាចាមកហ្នឹងអស់ទៅច្រើនហើយបូកជាមួយនឹងការព្យាករពីព្រះសម្មាសម្ពុទ្ធ
អង្គណានិមួយថាពិតជាបានត្រាស់នឹង16អសង្ខ័យមសានកាទៀតនឹងបូកសរុបទាំងអស់ទាំងក្នុងចិត្តទាំងបញ្ចេញវាចាទាំងការបានការព្យាករពីព្រះសម្មាសម្ពុទ្ធអង្គណាមួយត្រូវជា80អសង្ខ័យមសានកាណាហើយក្នុងអាយុមួយកាត់មួយកាត់នេះរាប់ដល់ជាតិរាប់អត់បានទៀតណាច្រើនមិនដឹងថាជាប្រមាណជាតិទេមនុស្សយើងដែលកើតមកនោះហើយអាយុកាលនៃផែនដីមួយតាំងពីកើតមករហូតដល់រលត់ទៅវិញណាមួយកាត់មួយកាត់ហ្នឹងលោកក្រាន់តែអាចឧទាហរណ៍ណារាប់ថាប្រមាណឆ្នាំមិនបានទេឧទាហរណ៍ចេះអាយុផែនដីមួយហ្នឹងឧទាហរណ៍ថាភ្នំថ្មតាន់មួយហ្នឹងដែលមានកម្ពស់រាប់យោជន៍ហ្នឹងណាហើយដកពីថ្មសុទ្ធណាហើយ100ឆ្នាំគេយកស្បៃដល់ស្ដាងយកទៅអូសពីខាងជើងទៅខាងបងអូសពីលើថ្មហ្នឹងណាអូសម្ដង100ឆ្នាំទៀតអូសម្ដងទៀត100ឆ្នាំទៀតអូសម្ដងទៀត100ឆ្នាំទៀតអូសម្ដងទៀតអូសរហូតដល់ភ្នំហ្នឹងរិចស្មើផែនដីអាហ្នឹងទៅស្មើនឹងអាយុមួយផែនដីនឹងអាយុផែនដីអាយុមួយកាត់អាយុមួយកាត់មួយកាត់នោះណាគឺចឹងគឺភ្នំថ្មមួយយ៉ាងធំហ្នឹងយកស្បៃដល់ស្ដាងទៅអូសថើថើមិនមែនយកម្ដុំចេញទេណាគឺអូសថើថើឲ្យអូស100ឆ្នាំអូសម្ដងមិនមែនអូសរងថ្ងៃទេ100ឆ្នាំអូសម្ដង100ឆ្នាំអូសម្ដងឲ្យអូសរហូតដល់សឹកស្មើនឹងផែនដីទៅអានឹងស្មើនឹងអាយុមួយកាត់ហើយណាតើការសន្សំបារមីនឹងយូរប៉ុណ្ណាយូរប៉ុណ្ណាហើយការត្រាស់ដឹងនៅប្រធាននឹងហើយដើម្បីអនុគ្រោះដល់សត្វលោកហើយតើសំគួរយើងទាំងអស់គ្នានឹងធ្វើបង្អើកន្តើយមិនស្ដាប់យ៉ាងម៉េចទៅដែលការខិតខំប្រឹងប្រែងរបស់ព្រះអង្គនឹងគឺដើម្បីរស់ធัวនឹងឯងដែលមកសំដែងបំភ្លឺប្រាប់សត្វលោកនឹងព្រោះព្រះអង្គត្រាស់ដឹងទៅក៏លេចមើលសត្វលោកហាក់បីដូចជាអ្នកកំពុងតែដេកលក់ក្នុងមុងអវិជ្ជាឬក៏ដូចជាអ្នកខ្វាក់ភ្នែកអញ្ចឹងបានជាព្រះអង្គត្រាស់ដឹងមុនដំបូងព្រះអង្គរារែកចិត្តណារារែកចិត្តថាមិនចង់ទៅសំដែងធម៌ណាទើបបានជាមានព្រមរតនាព្រះអង្គនឹងអានឹងវាជានិយាមធម្មតាហើយការដែលគ្រប់ពុទ្ធទាំងអស់ត្រូវមានព្រមរតនានឹងអានឹងដើម្បីសំដែងឲ្យឃើញថាឲ្យសត្វលោកនឹងស្រណោះដល់កម្លាំងកាយកម្លាំងចិត្តនឹងការលះបង់របស់ព្រះសម្មាសម្ពុទ្ធកម្លាំងញាណរបស់ព្រះអង្គនឹងគឺថាវាសពគ្រប់ហើយប៉ុន្តែហេតុអីបានជាព្រះអង្គនៅតែរារែកចិត្តមិនចង់ទៅសំដែងធម៌ពេលដែលត្រាស់ដឹងភ្លាមព្រោះព្រះអង្គសម្លឹងមើលទៅសត្វលោកនឹងងប់ងុយណាស់មើលទៅសត្វលោកចូលចិត្តប្រកាន់ថាកាមគុណនាំមកនូវសេចក្តីសុខឃើញក្រណចំណុចនឹងមួយនោះព្រះអង្គប្រាប់និយាយបាត់ហើយណាកាមគុណផ្សេងផ្សេងនាំមកនូវសេចក្តីសុខដល់តែប្រធោសច្ចៈធោព្រះអង្គត្រាស់ដឹងថាកាមនឹងឯងជាប្រភពទុក្ខតើវាបច្ច្រាស់គ្នាយ៉ាងម៉េចក្នុងការទៅនិយាយនឹងដែលធ្វើឲ្យព្រះអង្គនឹងរារែកបតីណាឯសេចក្តីអត់ធន់នាំមកនូវសេចក្តីសុខព្រះសត្វលោកចូលចិត្តខឹងចូលចិត្តក្រោធចូលចិត្តចង់កំដុំផ្សេងផ្សេងចឹងទៅហើយសត្វលោកចង់បាននៅរបស់ជាទីស្រឡាញ់ស្រឡាញ់របស់អីប្រាថ្នាធ្វើអីដើម្បីបានរបស់នោះដល់តែពធព្រះអង្គត្រាស់ដឹងឃើញតែពេលមកតើជាទេសោកកថាសេចក្តីសោកការព្រោះរបស់ជាទីស្រឡាញ់នឹងឯងណាអីឃើញទេហើយដូចជាលំបាកហាមមកមេកំអោចូលភ្លើងចឹងទេ
ដឹងតែទៅបញ្យលមកមេឯងកុំទៅណាភ្លើងនឹងវាងាប់ប្របាទេទៅតាមមេកុំឲ្យជើភ្លើងប្របាទេប្របាទណាណារបៀបដូចគ្នាអញ្ចឹងណាហើយព្រះអង្គសម្ដែងអំពីការលះបង់ការលះបង់ដូចឆន្ទរាគៈការលះបង់នូវទ្រព្យសម្បត្តិដើម្បីប្រយោជន៍សុខអ្នកដទៃហ្នឹងគឺជាការកសាងគុណសម្បត្តិអីទៅសត្វលោកពោពេញទៅដោយសេចក្តីកំណាញ់ណាដូច្នេះព្រះអង្គត្រូវចំណាយកម្លាំងសកាយនឹងលំបាកលំបិនណាស់ទាំង45ព្រះវស្សានឹងពេលព្រឹកព្រះអង្គទ្រង់បណ្ឌបាទពេលដែលទ្រង់បណ្ឌបាទនឹងមិនមែនព្រះអង្គខ្វះចង្ហាន់ឆាន់ទេយើងដឹងហើយព្រះអង្គកើតនៅក្នុងសក្យត្រកូលពេលទៅបណ្ឌបាទមុនដំបូងប្របីតាដែលមិនតាន់បានស្ដាប់ធូនោះប្របីតាខ្លាចគេព្រះអាយ្យបុត្រនឹងគិតថាមិនទៅថាឲ្យព្រះអង្គណាថាឲ្យព្រះអង្គថានៅក្នុងព្រះរាជវាំងរបស់យើងនឹងវាខ្វះបាយខ្វះទឹកណាស់ទៅហើយបានជាអាយ្យបុត្រនឹងចាំបាច់កាន់បែងកាន់បាតដល់សុំអ្នកស្រុកអញ្ចឹងថាឲ្យព្រះសម្មាសម្ពុទ្ធនឹងបីតារបស់ព្រះអង្គមុនដំបូងដែលមិនតាន់បានស្ដាប់ធូនោះណាលើមិនបាច់ទៅណាទៀតទេដល់ពេលមុនមកវាំងមកមុនមកព្រះរាជវាំងទៅអាយ្យបុត្រចង់បានចង្ហាន់បែបណាក៏បានដែរហើយបើពពួកទេវតាវិញទៅដើមគ្នាដាក់បាតព្រះអង្គចង់ដាក់ណាអាហារទឹកតែព្រះអង្គមិនឲ្យដាក់ព្រះអង្គសឹកចិត្តមើលបនិស័យរបស់សត្វណាគួរប្រោះបានអ្នកក្រអ្នកទូរគត់កំសត់យ៉ាងម៉េចព្រះអង្គទៅចំណាយរាប់យោជន៍ក៏ព្រះអង្គទៅដើម្បីឲ្យសត្វលោកនឹងបានចេះធ្វើទានចេះធ្វើទានធ្វើបុណ្យយ៉ាងហើយបានយើងហៅលោកដែរបណ្ឌបាទយ៉ាងថាតាប្រោះសត្វនោះគឺឲ្យមានសទ្ធាដាក់បាទណានឹងទៅនឹងទៅដើម្បីអញ្ចឹងណាដូចជាព្រះអង្គត្រាស់ដឹងមុនដំបូងហ្នឹងឃើញណាបេតាអត់តាន់ដឹងព្រះអង្គសម្ដែងថាពុទ្ធថេណបមច្ចិយៈណាដល់បច្ចិត្តមិនកប់ភីប្រមាណក្នុងការក្រោកទទួលដំណបានព្រះអង្គសម្ដែងជាមួយប្របីតានឹងរហូតដល់ប្របីតានឹងបានជ្រះថ្លាថ្ងៃក្រោយបានសម្រេចទៅជាអរិយបុគ្គលយល់ច្បាស់នឹងការងាររបស់ព្រះអង្គទៅក៏លែងខ្មាស់គេទៅហើយដូចជាការងារព្រះអង្គទៅតែបានត្រាស់មុនដំបូងនៅនីពុទ្ធគយាព្រះអង្គទ្រង់ទៅចាំភាសាទី1នៅឥសិបតនមគ្គទាយវ័នក្រុងបរិណសីកិសបថ្ងៃគេហៅថាវារាណសីស្រុកឥណ្ឌាហ្នឹងនៅឈ្មោះតាំងពីសម័យព្រះមកឈ្មោះមិនខុសទេណាដូចក្រុងបរិណសីនៅឈ្មោះថាវារាណសីអញ្ចឹងទៅវាគ្រាន់តែខ្លាយឈ្មោះតិចតិចឯសាវត្ថីហៅថាសាវត្ថីណាឯកតលេកុងគីអីនៅអ្នកញាតិញោមយឺតែអញ្ជើញទៅមើលណាជើញទៅមើលវាត្រូវបងជន់ហោះយន្តអីផងណាណាដល់ទៅឃើញទៅវាផ្ទៀងផ្ទាត់ជាមួយក្នុងកម្ពីទៅដូចគ្នាណាវត្តជាតពន់មានវត្តជាតពន់ហ្នឹងមានពោព្រះអនន្តដាំនៅសល់ដល់ឥឡូវហ្នឹងអាយុជាង2000ឆ្នាំណាពោអនន្តពោអនន្តហ្នឹងតែពូដើមគេកន្លែងពុទ្ធគយានោះនឹងស្លាប់ហើយស្លាប់ពីរបីតហើយហើយប្រវត្តិស្លាប់នឹងកំសត់ច្រើនដងតែពូទី1បានអាយុប្រមាណ100ឆ្នាំទៅត្រូវស្ដេចសាសង្ការដែលជាអ្នកកាន់សាសនាហិណ្ឌូនឹងមកសម្លាប់នៅពូទី1ហ្នឹងហើយក្នុងការនោះ
នៅប្រទេសឥណ្ឌានឹងគ្រប់គ្រងដោយបែបធម្មាសាវពុទ្ធសាសនាកន្លងទៅបានជាង200ឆ្នាំកាលនោះណាហើយពេលដែលប្របាទធម្មាសាវស្រឡាញ់ពោនឹងខ្លាំងណាស់ស្រឡាញ់គ្រប់ទៅព្រឹកល្ងាចយូរយូរទៅរាជកិច្ចអីទុកឲ្យពួកអាមាត្យពួកអីធ្វើមន្ត្រីអីធ្វើខ្លួនឯងទៅតែថ្វាយបង្គំពោនឹងថែព្រះបរមពោធិព្រឹកនឹងទៅកន្លែងពោរហូតដល់មហេសីរបស់ប្របាទធម្មាសាវទី4នោះឈ្មោះនាងមហេសន្តរីណែនាងមហេសន្តរីមហេសីទី4ហ្នឹងប្រច័ណ្ឌជាមួយពោហ្នឹងប្រច័ណ្ឌស្វាមីជាមួយពោដោយសារស្វាមីទៅមើលពោច្រើនជាងមកកន្លែងខ្លួនឯងស្រីស្រីយ៉ាប់មែនហ្មងណែថាទៅប្រច័ណ្ឌជាមួយមនុស្សទៅក្រំទៅប្រច័ណ្ឌជាមួយបកគោណែដោយសារព្រះជាចេះតែទៅមើលពោរាល់ថ្ងៃយូរយូរទៅមួយអាទិត្យមកម្ដងយូរមួយខែមកម្ដងយូរយូរមួយឆ្នាំចាំមកម្ដងផងវាអត់សោះស្វាមីដែរមកទៅក៏រោគអត់សោះអត់សោះដោយសាររឿងអីដឹកទៅរឿងពោនឹងតំបងអញ្ចឹងមានកំណត់សម្រាប់ពោហ្នឹងឯងយ៉ាងហ្នឹងទី1ណារឿងទី1ហ្នឹងនាងហ្នឹងប្រើនាងទាសីម្នាក់ឈ្មោះនាងកាលីនាងហ្នឹងឲ្យទៅបម្រើព្រះរាជាឲ្យយកទឹកស្រោចពពោហ្នឹងពពោដែលព្រះអង្គគង់ក្រោមម្លប់ពោហ្នឹងណាពោដើមគេបំផុតណាញ៉ាពេលស្រោចហ្នឹងឲ្យលោកដាក់លេថ្នាំពឹសថ្នាំពុលណាជាមួយទឹកដោះជាមួយអីហ្នឹងស្រោចយូរយូរពោហ្នឹងគេតែស្វិតទៅសពោទៅឡើងក្រហមក្រហមក្រហមស្លាប់ទៅដល់ពោស្លាប់ទៅបរិជាប្របាទធម្មាសោកហ្នឹងទូចបតីណាអត់អត់សោយអាហារទូលិសោចិត្តគិតថាក្រែងលោកអាត្មាអញនេះវាប្រព្រឹត្តអីខុសជាមួយនឹងប្រសាសនាទេដឹងបានជាពោស្លាប់យ៉ាងណាណាដល់តែស្លាប់ទៅនិមន្តទៅអោះយាងទៅព្រះយន្តគោវិញមិននិយាយមិនស្ដីរនណាណាសួរក៏បត់ណាឲ្យអីសោយក៏មិនសោយសុខចិត្តស្លាប់ហើយព្រះពោស្លាប់ទៅហើយស្រឡាញ់ព្រះបរមពោធិព្រឹកនឹងស្មើជីវិតព្រះអង្គនោះបានធម្មមាសោចឹងដល់ដល់នាងមហេសន្តរីមហេសីទី4ហ្នឹងឃើញព្រះរាជាទៅសប្បាយសប្បាយមុនមកអើពេលនេះមកពីពោហ្នឹងមែនឥឡូវពោងាប់ប្តីអញមកស្វាមីមកប៉ុន្តែដល់ដល់មកនាងហ្នឹងបម្រើស្អីក៏មិនពេញចិត្តអត់ផ្សោយអត់អីទៅភ័យខ្លាចប្តីងាប់ចាតែអត់ប្រុងសោយអីពី3ថ្ងៃហើយមិនមិនដឹងរឿងពិតអញ្ចឹងទៅក៏ប្រាប់រឿងពិតទៅខ្លាចស្វាមីហ្នឹងអត់ក្រយ៉ាយូរទៅអត់ជួនណាចឹងបានសុំតោកសុំអីទៅថាខ្ញុំដោយសារខ្ញុំចិនដែនជាមួយប្រពោហ្នឹងបើខ្ញុំឲ្យខ្ញុំម្ចាស់ឲ្យនាងនាងករាទៅដាក់ថ្នាំបំពុលទៅព្រះជាដឹងរឿងពិតអត់អត់យកតោកទេពូព្រោះព្រះជាតាំងពីហ្នឹងមកស្ដាប់ធោពីប្រទេរៈធំធំមកជ្រះថ្លាណាហើយជាអ្នកមានសិនដឹងរឿងពិតសប្បាយចិត្តឡើងវិញសบายចិត្តនឹងត្រង់ដែលដឹងថាប្រពោស្លាប់មិនមែនដោយហេតុខ្លួនឯងទេមិនមែនខ្លួនឯងធ្វើខុសទេអានឹងរឿងគេធ្វើអញ្ចឹងក៏រូតរះទៅកន្លែងពោនឹងវិញទៅកន្លែងពោនឹងវិញហើយគេរូតពីមេកោ1000ទៅដោះកោរូតពីកោ1000ដល់មុនរូតនឹងឲ្យកោនឹងស៊ីដើមឈើអែមដើមឈើអែមនឹងមានរសជាតិផ្អែមដើម្បីឲ្យកោនឹងមានទឹកដោះផ្អែម
ណាយកមកស្រោចស្រពទីដីកន្លែងបរិវេណហ្នឹងយកពពោចាស់ចេញទៅហើយជ្រោយដីឲ្យស្អាតហើយស្រោចទឹកដោះហ្នឹងហើយព្រះរាជាហ្នឹងអង្គុយពេនភ្នែនតាំងអធិដ្ឋានចិត្តណាបញ្ញាចំពោះបរតនៈត្រៃថាបើសិនជាខ្ញុំព្រះអង្គនេះពិតជាជ្រះថ្លាចំពោះប្រពុតប្រធោប្រសងមែនហើយទោសរបស់ខ្ញុំព្រះអង្គមិនមានក្នុងរឿងស្លាប់នៃប្រពុតិព្រឹកនឹងមែនសូមឲ្យប្រពុតិព្រឹកដើមថ្មីដុះចំកន្លែងដដែលហើយបើសិនជាប្រពុតមិនដុះឡើងមកទេខ្ញុំព្រះអង្គសុខចិត្តអង្គុយស្លាប់នៅទីនេះណាថ្វាយជីវិតចំពោះបរតនៈត្រៃមិនតាន់បានប្រមាណផងដើមពោថ្មីដុះចេញមកមែនទេដុះចំកន្លែងដដែលនោះអ្នកដោះមកបែកបែកសាខាភ្លាមហ្នឹងណាណាព្រះរាជាសបាយប្រតិឲ្យគេការពារការពារសម្បាណាក៏នឹងលែងឲ្យអ្នកណាផ្ដេសផ្ដាស់អីចូលទៅណាហើយក្នុងពុទ្ធសករាជ236ចូល37 37ហ្នឹងបានប្របែកពពោហ្នឹងអាពោពោពោដាំគេនឹងពោមុននោះនិយាយពីការបែកទៅដាំកន្លែងផ្សេងផ្សេងដូចជាពោនៅស្រីលង្កាមានប្រជជន2300ឆ្នាំជាងហើយដែលដាំនៅប្រទេសស្រីលង្កាហើយមិនជាធំទេដើមនឹងខ្ញុំកណាត់ថាភាពបានទៅថ្វាយបង្គំកាលពី3-4ឆ្នាំមុននោះនៅប្រទេសស្រីលង្កាហ្នឹងប្រហែលជាប៉ុណ្ណដាំដូងយើងគឺប៉ុណ្ណឹងវែងទៅទិសឥសានអញ្ចឹងទៅណាព្រោះការនោះប្រដ្ឋស្ថានមេឃហើយខាងក្រោមហ្នឹងគឺជាផើងមាសផើងមាសធំណាស់ក្រណែកដាប់មាត់ផើងមាសហ្នឹងប្រពន្ធគុលប្រម៉ៃតម្រៃក្រណែកដាប់មាត់ជុំវិញណាណាយើងធ្វើផើងយើងមិនមានអាកដាប់មាត់ខាងលើណាខាងលើជុំវិញហ្នឹងប៉ុនប្រម៉ៃតម្រៃហើយនឹងទៅតឹងប្រមាណដូចជាប្រមាណហាត់ទេណាច្រើនធំហើយពោនឹងប្រដ្ឋស្ថានក្នុងហ្នឹងហើយដល់ទៅមេះនៅក្នុងនឹងដដែលនៅកន្លែងដាំនឹងណានៅទីក្រុងអនុរាធបរៈណានៅកន្លែងនឹងមានពុទ្ធស្ថានច្រើនមានបច្ចេកដីសវណ្ណមាលិកាចេតដីអីដូចយើងសូត្រនៅក្នុងវណ្ណទេមជេតយំណាសវណ្ណមាលិកាចេតដីនឹងបច្ចុប្បន្នប្រធានរបស់ព្រះអង្គពីនាលនឹងក៏ទៅប្រទេសស្រីលង្កាដែរហើយព្រះចង្កូមកៅនៅទីក្រុងខេនឌីខាងនេះនឹងកន្លែងកងកៅរបស់ព្រះសម្មាសម្ពុទ្ធនឹងក្រំតែមាសដែលគេធ្វើនឹងប្រាសាទមាសតំបូលក៏មាសជញ្ជាំងក៏មាសទ្វារទាំងមាសណាមាសរាប់តោនមាសនឹងមិនឃើញមិនជឿទេហើយក្រំតែបកោតសម្រាប់ដាក់ព្រះចង្កងកៅនឹងគេធ្វើត្រួតលើគ្នានឹងមាសពីមាសសុទ្ធដាំដោយត្បូងដោយអីនឹងឲ្យតែ2អ្នកបើចង់ជុំឯថាមែនណាមានយើងដែលឃើញដែរដែលឃើញរូបភាពហ្នឹងដែរណាបើអត់ក៏ហីទៅណាហើយតែជាជាងកន្លះខែមុនខ្ញុំកណ្ដាលអាត្មាភាពធ្វើព្រះអង្គមេត្តាមានញាតខ្ញុំនៅកំពង់ធំនេះមានចេញដែរខ្លះនេះម្ដងណាទៅខ្លះដែរហ្នឹងហើយហ្នឹងយើងធ្វើតែបន្តិចផងតែ65តលឹង 5G ប៉ុណ្ណឹងណាហ្នឹងយើងអស្ចារ្យប៉ុណ្ណឹងដែរណាហើយបើសិនជាបានប្រសាទមាសទៀតប្រហែលប្របាកការពារឲ្យមើលទៅណាហ្នឹងហើយនៅក្រោមប្រសាទហ្នឹងមើលទៅខាងលើគេធ្វើការមាសធំធំសិតតែមាស
ហើយមានបានពីណាគឺបានមកពីការបូជារបស់ប្រជាជននឹងឯងពីពុទ្ធបរិស័ទនឹងឯងទៅថ្វាយបង្គំខ្លះមានខ្សែកមានកវលមានអីដោះបូជាអស់ហើយខ្មែរយើងទៅនឹងក៏មុនដបងកំណាញ់ដែរហ្នឹងប៉ុន្តែដល់វាឃើញអស់ចាពេកទៅវាលីងអលត់ពីដៃពីកអស់ដែរហ្នឹងហ្នឹងហើយចឹងទៅគេប្រមូលការបូជានឹងទៅកសាងកសាងកន្លែងហ្នឹងហើយកន្លែងពពុទ្ធិព្រឹកព្រះនាងសង្ឃបត្តាថេរីទៅជាបុត្រីរបស់បាទធម្មាសោកយកទៅដាំក្នុងពុទ្ធសករាជ236ឆ្នាំជាងហ្នឹងក៏របងពតជុំវិញហ្នឹងដែលឃើញកំហំកំហំហ្នឹងគឺសិតតែស្រោបដោយមេឃទាំងអស់របងពពុទ្ធណាហ្នឹងក៏មេឃដែរនិយាយនាំញាតិញោមចង់ណាណាចង់តោះតែអត់លុយទៀតអាចយកអត់ណាហើយក៏ត្រឹកក្រែងណានៅស្រុកព្រះរាល់ថ្ងៃហ្នឹងប្រទេសផ្សេងផ្សេងទៅថ្វាយបង្គំទៅដល់ហ្នឹងបានដឹងថាវាមិនមែនតែរឿងខ្មែរយើងអីគោរពពុទ្ធសាសនាទៅដល់ប្រទេសណាក៏មកដែរកន្លែងព្រះអង្គបានត្រាស់មណ្ឌលពោធិព្រឹកនឹងមកពីបង់ក្លាដេសមកពីចិនមកពីថៃមកពីភូមាមកពីជប៉ុនមកពីនៃពីណាវៀតណាមអីណានេះក៏ទៅស្គាល់សាងវត្តច្រើនច្រើនណានៅកន្លែងហ្នឹងរឿងកំសត់ជាងគេតែខ្មែរយើងនេះមិនសូវទៅគេណាប៉ុន្តែឥឡូវហ្នឹងមានក្រុមទៅច្រើនឡើងច្រើនឡើងហើយពុទ្ធបរិស័ទកាន់តែបានយល់ដឹងហើយបើជនជាតិស្រីលង្កាវិញទៅសិនតែគ្រប់គ្នាទៅប្រទេសឥណ្ឌាគឺស្រីលង្កាហើយឥណ្ឌាមិនមែននៅជាប់គ្នាទេទៅនៅឆ្ងាយពីគ្នាញញឹមមើលក្នុងផែនទីដឹងណាដាច់ពីគ្នាលង្កានៅកណ្ដាលកោះសមុទ្រទេណាហើយដល់សាវាសការមកពីស្រីលង្កាមិនទៅដល់តអ្នកមានអ្នកក្រក៏ទៅដែរព្រោះស្រឡាញ់ព្រះពេកនោះញោមម្នាក់នោះលោកសួរទៅញោមឯងរៀនដូចអ្នកស្រែដៃអីបែកអីដូចអ្នកស្រែអញ្ចឹងបានលុយឯណាមកគាត់ប្រាប់ត្រង់ថាខ្ញុំកណាមានលុយខ្លួនឯងតែពាក់កណ្ដាលឯពាក់កណ្ដាលទៀតខ្ចីរត់មកណាទៅវិញបានធ្វើការសងគេវិញណាអស់ចាមែនណាញាតិញោមលក់ទៅជ្រូកពីរបីបានប៉ុន្តែកុំលក់អីជ្រូកក៏អង្ហាមដែរបាទថាណាហ្នឹងហើយកុំលក់ខ្មែរដល់ថាទៅជ្រូកនឹងបោកវិញប្រើថាបោកកូនជ្រូកវិញកុំលក់មានកូនជ្រូកទេនៅផ្ទះអត់ទៅមិនមានកូនជ្រូកបើមើលតែបាត់ហឹកបាត់អីទៅឃើញណាទៅលោកខ្សោយគេអកអីហ្នឹងតាមពិតអ្នកដែលដើរលេងបរទេសវាមិនតិចទេណាអ្នកដើរលេងបរទេសពីស្រុកខ្មែរយើងហ្នឹងគ្រាន់តែទៅលេងបរទេសតាមព័ត៌មានខ្មែរស្នាប់មើលប្រហែលខ្ទង់រៀបលៀនអ្នកអីនោះក្នុងមួយឆ្នាំប៉ុន្តែគ្រាន់តែបើមិនបានមានសទ្ធាទេគេតែឃ្វៀងស្រុកព្រះទៅណាឃ្វៀងទៅទៅណាអាមេរិកអូស្ត្រាលីបារាំងអង់គ្លេសអីណាគេទៅទៅទៅប៉ុន្តែស្រុកព្រះមើលអត់ព្រមទៅណាមកពីក៏អត់ដឹងណាហើយស្រុកព្រះមិនសូវសដាយទេទៅទៅធ្វើបន់នោះណាស់ស្មាននិយាយរៀបរាប់ច្រើនពីការកសាងបារមីរបស់ព្រះសម្មាសម្ពុទ្ធហើយនឹងបរិស្ថានខ្លះខ្លះដែលយើងគួរយល់ដឹងបច្ចុប្បន្នហ្នឹងថាការគោរពស្រឡាញ់ពុទ្ធសាសនាហ្នឹងវាមិនមែនតែរឿងនៅស្រុកខ្មែរយើងទេនៅបានឆ្លប់ទៅអូស្ត្រាលីអីហ្នឹងក៏នៅអូស្ត្រាលីលើការពុទ្ធសាសនាច្រើនណាស់កាន់តែច្រើនឡើងច្រើនឡើងកាន់តែយល់ដឹងហើយបទធូរនឹងបានផ្សាយតាមអ៊ីនធឺណិតបីដកឬក៏សភុធម្មបត្តិអីហ្នឹងគេផ្សាយតាមប្រព័ន្ធអ៊ីនធឺណិតជាភាសាអង់គ្លេសអីហ្នឹងដល់ជំនឿជាតិគេមើលទៅឃើញអត្តន័យធូរ
ក៏កាន់តែចូលមកស្វែងយល់ពុទ្ធសាសនាកាន់តែច្បាស់ទៅដូច្នេះយើងមិនអាចនិយាយថាពុទ្ធសាសនាខ្មែរយើងជារបស់ខ្មែរបានទេពុទ្ធសាសនាគឺជារបស់សត្វលោកយើងគ្រប់គ្នាទាំងអស់ណាព្រោះព្រះអង្គត្រាស់ដឹងមិនមែនដើម្បីខ្មែរយើងតែម្នាក់ទេគឺដើម្បីមនុស្សទេវតាទាំងអស់គ្នាអ្នកណាដែលមានឧបនិស្ស័យនឹងឯទៅសល់ប្រហែលជាចិត្ត10នាទីទៀតញាតិញោមមានចង់សាកសួរអីទេស្រុកណាមានចង់សាកសួរធ្វើអីទេទុកឲ្យដែលសួរមិនកើតហ្នឹងវាមានលក្ខណៈ2យ៉ាងណាមួយយ៉ាងគឺចេះអស់ហើយហើយមួយយ៉ាងមួយទៀតនោះគឺអត់ចេះទេអាហ្នឹងក៏សួរមិនកើតដែរមួយគឺចេះអស់ហើយមួយទៀតអត់ចេះសោះណាហើយបើថាចេះខ្លះអត់ចេះខ្លះអាហ្នឹងមានកលែងឆ្ងល់មែនទេហ្នឹងឲ្យយកអាចចេះអស់ហើយទៅល្អដឹងចិត្តខុសឬត្រូវទេប៉ិនឆ្ងល់ថាចុះព្រះហេតុអីបានចូលនិព្វានទាំងអស់មិនឲ្យនៅទៅលោកខ្លះមិនបានព្រះចូលនិព្វានព្រមនៅដល់ឥឡូវណាអានឹងហើយជាការសម្ដែងព្រះអង្គអះអាងឲ្យថារបស់ណាកើតជាធម្មតារបស់នោះតែងតែរលត់ទៅជាធម្មតាបើសិនជាមានអំណាចអីដើម្បីថាកសាងទៅជាជីវិតអមតៈអញ្ចឹងព្រះអង្គមិនសម្ដែងអនិច្ចទុក្ខអនត្តាទេណាព្រោះសាមញ្ញជាលក្ខណៈសាមញ្ញរបស់ទូទៅទាំងអស់គឺវាស្ថិតនៅក្នុងសាមញ្ញលក្ខណៈគឺអនិច្ចទុក្ខអនត្តាណានឹងជាច្បាប់ធម្មជាតិនឹងហើយដែលយើងត្រូវយល់ច្បាស់ថាអ្វីៗនោះវាមិនមែននៅលើអ្នកណាបង្កើតទេព្រះអង្គក៏ជាសត្វលោកដូចជាយើងចឹងដែរជាមនុស្សដូចជាយើងចឹងដែរតែគ្រាន់តែព្រះអង្គជាមនុស្សពិសេសកសាងសន្សំបារមីឲ្យឃើញសច្ចធម៌ថាក្នុងលោកនេះមិនមានអ្វីមួយតាំងនៅជាអមតៈដូច្នេះជាការដាស់តឿនស្មារតីរបស់យើងកុំឲ្យជ្រុកងប់នៅក្នុងអ្វីៗដែលជុំវិញខ្លួនហ្នឹងព្រោះតែការមិនបានយល់ដឹងថាធម្មជាតិណាកើធម្មជាតិនោះมันមានអំណាចអីធ្វើឲ្យតាំងនៅបាននឹងហើយបានជាបាយសាសនាច្រើនតាងតព្រះបង្កើតអានព្រះជួយយ៉ាងនេះយ៉ាងនោះតែព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ឃើញដល់ការពិតថាសូម្បីតែផែនដីនេះក៏ត្រូវវិនាសទៅដែរមិនបាច់ចាំជីវិតមនុស្សទេសូម្បីតែផែនដីនឹងរស់យូរក៏ប៉ុន្តែទីបំផុតគង់តែវិនិច្ឆ័យវិន័យទៅទាំងអស់ចំណុចហ្នឹងឯងដែលការអះអាងពីសាសនាដតីអះអាងតាំងពីមុនព្រះសម្មាសម្ពុទ្ធបានត្រាស់ទៅទៀតថាមានព្រះឯណានៅឯណាជីវិតអមតៈឯណាចិត្តថាទៅណាចិត្តថាភ្នែកឃើញហ្នឹងណាណាដែលព្រះអង្គបានត្រាស់ដឹងរឿងហ្នឹងព្រះអង្គបានឃើញថាអ្នកដែលប្រកាន់ជឿទាំងអស់ហ្នឹងថាសត្វតែជាមនុស្សខ្វាក់ព្រះអង្គថាអញ្ចឹងណាសម័យមួយពីខកទាំងឡាយចូលទៅបណ្ដាលើពួកសាសនាដតីនោះប្រកែកគ្នាថាព្រះគេថាអញ្ចឹងព្រះគេថាអញ្ចឹងហើយក៏ប្រកែកគ្នាឆ្លោះគ្នាទៅហើយបានមកក្រាបទូលព្រះសម្មាសម្ពុទ្ធព្រះអង្គថាមនុស្សពិខទាំងឡាយព្រោះអ្នកទាំងឡាយទាំងអស់នោះដូចជាមនុស្សខ្វាក់អញ្ចឹងប្រកែកគ្នានេះទាំងតែខ្លួនឯងអត់ដឹងហើយក៏ប្រកាន់ជឿតាមគ្រូក៏ខ្វាក់សាសក៏ខ្វាក់អានឹងគេហៅថាអីតម្រៃក៏ខ្វាក់តម្រៈក៏វាឈួតហ្នឹងហើយ
បានព្រះអង្គលើកឧទាហរណ៍ថាកាលដើមឡើយនៅក្នុងព្រះសាវត្ថីហ្នឹងមានស្ដេចម្អងចង់ពិសោធន៍មនុស្សខ្វាក់ឲ្យទៅយកប្រមូលមនុស្សខ្វាក់ពីកំណើតអំនឹងស្លាប់ឃើញមកមកយកទេមនុស្សណាកើតមកខ្វាក់រហូតណាឲ្យប្រមូលមកច្រើនហើយឲ្យមកស្ទាបតម្រៃឲ្យមកមើលតម្រៃណាឲ្យមកមើលតម្រៃណាឲ្យវាឲ្យមើលម្ដងមួយម្ដងមួយហើយហើយមនុស្សខ្វាក់មើលអីមនុស្សខ្វាក់មើលនឹងអីមើលដៃណាស់មើលដៃងឹតមើលដៃរៀបឲ្យប្រពើហ្នឹងណាហ្នឹងដល់មនុស្សខ្វាក់ខ្លះទៅស្ទាបចំប្រមោយខ្លះទៅស្ទាបចំតិចខ្លះទៅស្ទាបចំជើងខ្លះទៅស្ទាបចំពោះខ្លះទៅស្ទាបចំក្បាលខ្លះទៅស្ទាបចំអាកន្លែងកដកខាងលើនេះខ្លះទៅស្ទាបចំកន្ទុយអីទៅស្ទាបគ្រប់គ្នាហើយពេកព្រះជាឲ្យឆ្លើយម្ដងម្នាក់ហើយសួរថាតើអ្នកទាំងអស់គ្នានឹងឃើញតម្រៃច្បាស់ហើយនៅតែច្បាស់ហ่ะអញ្ចឹងហៅឈ្មោះម្ដងមួយម្ដងមួយហើយឡើងឆ្លើយមួយគេស្ទាបចំប្រដៅគេថាតម្រៃរៀងដូចដងកលអញ្ចឹងទៅវាអញ្ចឹងដូចដងកលស្ទាបចំប្រដៅហើយអ្នកទី2គេឡើងប្រកែកថាទេតម្រៃមិនមែនដូចដងកលដូចផាងកងទៅគេស្ទាបចំឲ្យភ្លុកវារឹងរឹងស្រួយស្រួយណាភ្លុកវារឹងរឹងណាណាដល់ម្នាក់គេស្ទាបចំតិចគេថាមិនមែនអញ្ចឹងទេតម្រៃរៀងដូចជាអេអញ្ចឹងណាម្នាក់ដែលស្ទាបចំជើងគេថាមិនមែនទេតម្រៃរៀងដូចសសរផ្ទះអញ្ចឹងហ្នឹងហើយហើយម្នាក់ទៀតស្ទាបចំក្បាលមិនមែនទេអ្នកឆ្លើយមុនខុសទាំងអស់តាមពិតតម្រៃរៀងដូចក្អមទឹកក្បាលវាក្ពលោកលោកពីលើណាហើយតែម្នាក់ស្ទាបចំអាកដកកន្លែងគេជីកណាកដកហ្នឹងថាមិនមែនទេតម្រៃវារៀងកដកដកដូចត្បាល់បុកក្ដឿងអញ្ចឹងអ្នកស្ទាបចំក្បាលពោះថាមិនមែនទេតម្រៃរៀងដូចដកស្រូវតាហើយតែម្នាក់ស្ទាបចំកន្ទុយថាមិនមែនទាំងអស់អ្នកមុនមុនសិតតែខុសតាមពិតតម្រៃរៀងដូចបបបបផ្ទះអញ្ចឹងណាហើយក៏ប្រកាន់រៀងរៀងខ្លួនតាណាហើយវាបាយតើចិត្តប្រកាន់ជឿអញ្ចេះជឿអញ្ចោះថាវាមានអតិទេពយ៉ាងនេះយ៉ាងនោះតាមតែគ្រូថាអញ្ចឹងទៅណាហើយតាមពិតខ្វាក់មែនណាហើយដល់ទៅការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធមិនមែនមុនព្រះអង្គត្រាស់មិនមានអ្នកអួតថាព្រះបកាទេមុនព្រះអង្គត្រាស់ក៏មានអ្នកអួតថាព្រះបកាដែរដោយសាសនាព្រហ្មញ្ញឯហ្នឹងគឺមិនថាអញ្ចឹងនៅវណ្ណៈខ្ពស់ខ្ពស់កាលពីព្រះអង្គក៏ព្រមវណ្ណៈទាបទាបកាលពីរោមជើងអីចឹងទៅបើក៏ព្រមតែចិត្តថារបស់នៅក្នុងពុសោតមួយណាព្រះអង្គដោះស្រាយវាតៈហ្នឹងថាអ្នកកាលពីព្រះអង្គអ្នកកាលពីនេះពីនោះអីចិត្តថាទៅឲ្យព្រះអង្គសួរច្រើនណាស់ក្នុងនឹងបានមានពេលសម្ដែងទៀតទេព្រោះក្រំថាមកពីយើងគិតថាមិនក៏ព្រះអង្គមិនរស់ដល់ឥឡូវជួនកាលយើងគិតថាចុះព្រះខ្លះអាយុវែងបើព្រះនឹងមានអំណាចធ្វើអាយុនឹងឲ្យវាវែងទៅឲ្យវានៅដល់ឥឡូវទៅព្រះអង្គមានរឿងសាសនានឹងមានសម្ដែងចេះតែព្រះអង្គសួរអណ្ដងថាឯនោះរឿងអតិបត្តិធัวណាអតិបត្តិធัวមានឆន្ទៈវិរិយៈចិត្តវិមានសាណាបើបុគ្គលណាសែចម្រើនរឿយរួយហើយនឹងអាចរស់នៅដល់មួយកាប់ឬក៏លើសពីអាយុកាប់បានអានឹងយើងច្រើនយល់ច្រឡំដែរពាក្យកាប់នឹងវាមានពីរយ៉ាងមួយកាប់អាយុមនុស្សមួយកាប់ផែនដីហើយយើងថាមកពីព្រះអនុនឆ្លើយខុសបានជាព្រះអង្គមិននៅដល់ឥឡូវបើសិនជាព្រះអនុនឆ្លើយត្រូវព្រះអង្គនៅដល់ឥឡូវហ៎ហើយយើងលើកពាក្យថាវិហារចាស់ហើយវិហារថ្មីឬអីណាណីនោះដែលយើងថាក្នុងពេលឃើញថាចឹងបងណាកាន់ឃើញថាអតិបត្តិធម៌ហ្នឹងបើបុគ្គលចម្រើនរឿយរឿយទៅដែលធ្វើឲ្យថ្នាក់ហើយគឺអាចដើម្បីអធិដ្ឋានជីវិតហ្នឹងឲ្យនៅដល់មួយអាយុកាត់ឬក៏លើសអាយុកាត់
អាយុកាប់កាលដែលព្រះអង្គគង់នៅគឺ100ឆ្នាំទៅអាយុខៃយើងហៅថាអាយុខៃឬក៏អាយុកាប់នោះគឺ100ឆ្នាំដូច្នេះបើសិនជាព្រះអានន្ទនិមន្តព្រះអង្គឲ្យគង់នៅព្រះអង្គនឹងអធិដ្ឋានជីវិតនឹងឲ្យបានដល់100ឆ្នាំឬក៏លើសជាងដល់110 120ប៉ុណ្ណឹងហ្នឹងឈ្មោះថាដល់អាយុកាប់មិនមែនមកកាប់នៅដល់ផែនដីឆេះទេមិនមែនទេណាមានបន្តព្រះអង្គមិនមែនរស់ឲ្យលើសជាងអ្នកដតីទេព្រោះសាច់ឈាមរបស់ព្រះសម្មាសម្ពុទ្ធនោះក៏ជាសាច់ឈាមបើកើតអំពីបាយទឹកនំចំណីដូចតែយើងដែរអញ្ចឹងណាដល់ព្រះអង្គនៅដល់ឥឡូវនោះពុកអស់ទៅហើយណាមិនឆ្អឹងព្រះផ្សេងឆ្អឹងយើងផ្សេងមិនទៅទេណារឿងមនុស្សហ្នឹងវាត្រូវតែតាំងនៅក្នុងចរិយាជាតិនិងមរណៈដល់តែយើងសិក្សាឲ្យឃើញត្រង់ចំណុចហ្នឹងមិនមែនធ្វើឲ្យយើងអស់សង្ឃឹមលើព្រះអង្គទេកាន់តែមានស្មារតីប្រឹងប្រែងថាឲ្យយើងឈប់ជឿលោកគ្រូអ៊ំណាថាប្រកែប្រោះយើងឲ្យរួចទៅសូម្បីតែព្រះមហាមោគលានត្រូវស្លាប់ទៅតាមដំណាច់